បាទសួស្តីអ្នកទាំងអស់គ្នាដែលនិយមតាមដានបណ្ដាញសង្គម Facebook ទាំងគ្នា។ បាទថ្ងៃនេះខ្ញុំមានដើមល្ហុងរបស់ខ្ញុំផ្ទាល់ដែលខ្ញុំបានផ្សាំដើមធំ ហើយឥឡូវវាបានអាយុកាលប្រហែលជា2ខែ បាទតាំងពីផ្សាំមក ហើយនេះបានមួយទឹកជាងនេះ អាទឹកដាំថ្មី ឥឡូវអាស្លឹកធំធំនៅខាងនេះវាងាប់អស់ហើយ ប៉ុន្តែផ្លែអត់មានអន់ទេ ហើយវាដោះចាប់អាប់ដោះ ហើយមានពុយខ្ចីមានអី ប៉ុន្តែខាងងាប់អស់ហើយ ខាងនេះទឹកចាប់ដើមត្រួយថ្មី ផ្លែនៅទាំងអស់ ផ្លែនៅទាំងអស់ ហើយនឹងផ្កាអីមានអ្នកខ្លះចេញក្តាប់ថ្មី។ ឥឡូវវាបានជាងមួយអាទិត្យហើយ អាយុវាតាំងពីដាំមក បើចាប់ពីផ្សាំមកប្រហែលជា2ខែហើយ។ ចាំមើលលទ្ធផលចុងក្រោយយ៉ាងណា នឹងថតបង្ហាញជូនពេលក្រោយទៀត។ បាទមានតែប៉ុណ្្នឹងឯង។ បាទសូមអរគុណ។ មួយថ្ងៃមុនថតទៅដែរ ប៉ុន្តែវាលុយវាអស់ទៅក៏ដាច់ អញ្ចឹងបានបន្តិចក៏បង្ហោះលេងអញ្ចឹងទៅ ថតផ្ទាល់។ ឥឡូវថ្ងៃនេះថតបង្ហោះម្ដង។ បាទមានតែប៉ុណ្្នឹង។ បាទ។